វិធីបំាត់ក្លិនខ្លួនជាមួយអាហារទាំងនេះការបញ្ញើស៊ុះប្រមាណនឹងក្លិនខ្លួនមិនល្អมันត្រឹមតែធ្វើឲ្យយើងមានអារម្មណ៍ខ្មាស់គេប៉ុណ្ណោះទេប៉ុន្តែក៏ផ្ដាល់ការរំខានជាខ្លាំងផងដែររួមផ្សំនឹងកត្តា DNA និងអាយុហៃនោះអវ័យដែលអ្នកទទួលទានក៏ជាកត្តាជះអតិពលលើក្លិនខ្លួនធម្មជាតិផងដែរទោះជាយ៉ាងណាក៏នៅមានអាហារមួយចំនួនទៀតដែលជួយទប់ស្កាត់ រំទៀងដោះស្រាយបញ្ហាក្លិនក្លួតនិងក្លិនខ្យល់ដង្ហើមមិនល្អបានយ៉ាងប្រសើរផងដែរ1ជីវាន់សួយក្រៅពីជួយបង្កើនរសជាតិនិងក្លិននៃអាហារជីវាន់សួយមានផ្ទុកសម្បូរទៅដោយជាតិក្លោករ៉ូភីលនិងក្លិនក្រអូបស្រស់ស្រាយដែលធ្វើឲ្យវាជាឱសថបែបធម្មជាតិជួយបំបាត់បញ្ហាក្លិនក្លូនបានយ៉ាងប្រសើរជីវាន់សួយសម័តរាងកាយនិងកំចាត់រលបាក់តេរីដែលបណ្ដាលឲ្យមានក្លិនក្លួតមិនល្អ ជីវ័នសួយមានប្រសិទ្ធភាពប្រយុទ្ធប្រឆាំងសមាសធាតុស្ពាន់ធ័រដែលបង្កក្លិនក្លួតមិនល្អអ្នកអាចបន្ថែមជីវ័នសួយក្នុងអាហារឬឆុងដើមឬស្លឹកជីវ័នសួយស្ងួតជាតែដើម្បីទទួលទានក៏បាន2ក្រូចឆ្មានិងប្លែកក្រូចដតេទៀតក្រូចមានក្លិនឈ្ងុយស្រស់ស្អាតហើយងាយនឹងស្រូបយកបានដោយរាងកាយលើសពីនេះទៅទៀតក្រូចនិងក្រូចឆ្មាក៏ជាប្រភពដ៏ប្រសើរនៃជាតិសរសៃមានប្រសិទ្ធភាព ជួយកំចាត់ជាតិពុលផ្សេងផ្សេងដែលបង្កបញ្ហាក្លិនខ្លួនមិនល្អចេញពីប្រព័ន្ធរាងកាយដូច្នេះដើម្បីជៀសផុតបញ្ហាក្លិនខ្លួនមិនល្អចូលព្យាបាលទទួលទានផ្លែក្រូចឬទឹកក្រូចស្រស់ជាប្រចាំរីឯការទទួលទានទឹកក្រូចឆ្មា1កែវនៅពេលព្រឹកក៏អាចជួយដោះស្រាយបញ្ហាក្លិនមុតបានយ៉ាងឆាប់រហ័សជម្រើសផ្សេងទៀតដើម្បីបំបត្តិក្លិនមិនល្អគឺជ្រាបាច់ក្រូចឆ្មាមកខាង រួយយកទឹកក្រូចឆ្មានេះទៅដោះលៀបក្រੌមបាតជើងឬត្រង់ក្លៀកទុកឲ្យស្ងួតរួយងូតទឹកជាការស្រេច3តែបៃតងជាប្រភពដល់ប្រសាទនៃអាស៊ីតសេរីរៀងនិងសារធាតុតានិនជួយប្រយុទ្ធប្រឆាំងការបៃញើហូសប្រមាណនឹងរារាំងការលូតលាស់នៃបាក់តេរីតែបៃតងមានប្រយោជន៍ណាស់សម្រាប់ដោះស្រាយបញ្ហាក្លិនជើងរាងកាយនិងសម្បីតែខ្មៅដង្ហើម តទួលទៀនតែបៃតងជាប្រចាំ13ទទួលបានលទ្ធផលកាន់តែប្រសើរ4ទឹកការទទួលទានទឹកឲ្យបានច្រើនគ្រប់គ្រាន់ក៏ជួយបំបានបញ្ហាក្លិនខ្លួនមិនល្អផងដែរការទទួលទានទឹកជួយរាងកាយបញ្ចេញចោលនៅជាតិពុលផ្សេងៗដែលបង្កក្លិនខ្លួនមិនល្អ5យ៉ាអ៊ូក្លិនខ្លួនមិនល្អពេលខ្លះជារោគសញ្ញាមួយនៃបញ្ហាសុខភាពពូវិលខ ساوي ការទទួលទានអាហារមានផ្ទុកសម្បូរទៅដោយសារធាតុប្រូប ਾਇ โอติกអាចជួយបងកាត់កំរិតនៃបាក់តេរីល្អនៅក្នុងពោះវៀននិងសម្រួលការរំលាយអាហារដែលធ្វើឲ្យសុខភាពពោះវៀនមានលក្ខណៈប្រសើរឡើងវិញ។